ប្រទេសថៃពោះវេរនាមមួយក្បាលតែងតែបង្ហាញខ្លួនបង្កការភ័យខ្លាចទៅដល់ព្រះសង្ឃនិងយាយតានៅក្នុងបរិវេណព្រះវិហារមួយកន្លែងស្ថិតនៅខេត្តភេទឆាប៊ុនប្រទេសថៃសត្វពស់នេះហាក់បីដូចជាមានអ្វីម្យ៉ាងបិទបាំងដោយវាបង្ហាញខ្លួនតែពេលយប់ហើយបាត់ទៅវិញយ៉ាងចម្លែកពុំមាននរណាដឹងពីកន្លែងលាក់ខ្លួនរបស់វាឡើយព្រះគ្រូចៅអធិការវត្តបានឲ្យដឹងថាព្រះអង្គធ្លាប់ឃើញពស់វែក នោះមានប្រវែងប្រមាណជា10ហ្វីតតែពុំដឹងថាសម្បុកវានៅទីណាឲ្យពេតប្រកាសឡើយដោយវាតែងតែបង្ហាញខ្លួនជាច្រើនលើកច្រើនសារបង្កការភ័យខ្លាចបដិជគុណបានបន្ថែមទៀតថាថ្ងៃមួយខណៈដែលកំពុងតែសូត្រធម៌ស្រាប់តែលោកតាលោកយាយក៏ដូចជាព្រះសង្ឃបានឮសំឡេង ឆាតឆាតចម្លែកចម្លែកដោយមានអ្នកផ្លំខ្យល់ព្រះគ្រូចៅអធិការបានឲ្យដឹងបន្តទៀតថាគ្រប់គ្នាបានស្វែងរកប្រភពសម្លេងសង្ស័យឬចាញ់ពីក្រមព្រះពុទ្ធបដិមាដែលគ្រប់គ្នាគោរពបូជារាល់ថ្ងៃបែបនេះម្នាក់ៗភ័យបកពោះក្រោយពីស្ដាប់យូរយូរតោសង្ស័យថាជាសម្លេងសត្វពស់ដែលតែងតែបង្ហាញខ្លួនយ៉ាងអាកំបាំងក៏ស្រស់ស្រួលគ្នាទេហៅក្រុមសង្គ្រោះមន្តាន់មកជួយ ធ្វើអន្តរាគមន៍ដើម្បីឲ្យច្បាស់ថាសម្លេងចម្លែកនោះជាអ្វីឲ្យជាច្បាស់នៅក្នុងប្រាសាទតាប៉ាសណុចក្នុងខេត្តបច្ចុប្បន្នប្រទេសថៃ3សប្តាហ៍មុនក្រុមអ្នកជំនាញសត្វព្រៃចំនួន4នាក់បានមកដល់ព្រះវិហារតាមការហៅឲ្យជួយតាមទូរស័ព្ទបន្ទាប់ពីប្រើពេលជិត1ម៉ោងពួកគេបានរកឃើញរូបចម្លាក់ព្រះពុទ្ធបដិមាដែល មានពស់សងំលាក់ខ្លួនរាប់ខែមកហើយពួកគេបានប្រើដំបងដែលមានភ្ជាប់ខាងចង់ដោយឧបករណ៍ចាប់សត្វបន្ទាប់ពីលើកព្រះពុទ្ធបដិមាចេញម្ដងមួយម្ដងមួយដើម្បីពិនិត្យទីតាំងក៏រកឃើញមុខម្ចាស់សំឡេងគឺពស់វេរនាមដែលគេដល់រហស្សនាមថាស្ដេចពស់វេរដោយសារពស់វាខ្លាំងលើសពពួកពស់ពឹសឯទៀតដែលមានទំហំ ខ្លួនប្រហែលជាប៉ុនកំភួនដៃប្រវែងយ៉ាងហោចណាស់ក៏5ម៉ែត្រដែរអ្នកជួយសង្គ្រោះម្នាក់ក្នុងចំណោមអ្នកជួយសង្គ្រោះបានប្រើបច្ចេកទេសចាប់អ្នកខ្លះថែមទាំងប្រើអំបោះជាជំនួយដើម្បីអូសពស់ចេញហើយចាប់ដាក់បាវក្នុងពេលព្រះសង្ឃបានហៅក្រុមអ្នកជួយសង្គ្រោះដើម្បីមកជួយចាប់ ពស់ដ៏កំណាចនេះចេញពីព្រះវិហារក្នុងនោះផងដែរព្រះសង្ឃក៏បានអរគុណទៅដល់អ្នកជួយសង្គ្រោះដែលបានមកជួយចាប់ពស់ដ៏គ្រោះថ្នាក់នេះនិងបើកឡានដឹកសត្វល្មូននេះទៅដោះលែងនៅក្នុងព្រៃធម្មជាតិវិញនេះគឺជាអត្ថបទសារព័ត៌មានដ៏គួរឲ្យព្រឺព្រួចមួយទាក់ទងជាមួយនឹងពស់វេទនាមួយក្បាលដែលតែងតែបង្កមានការភ័យខ្លាចទៅដល់ព្រះសង្ឃនិង លោកយាយលោកតានៅក្នុងបរិវេណព្រះវិហារមួយកន្លែងដោយសត្វពស់នេះហាក់បីដូចជាមានអ្វីបិទបាំងដោយវាបង្ហាញខ្លួនតែនៅពេលយប់នោះទេហើយបាត់ទៅវិញយ៉ាងចម្លែកដែលធ្វើឲ្យព្រះសង្ឃក៏ដូចជាលោកយាយលោកតានៅក្នុងព្រះវិហារនេះមានការភ័យខ្លាចជាខ្លាំងតើតោងជាមួយនឹងអត្ថបទសារព័ត៌មាននេះជានៅទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិមិត្តអ្នកនៅអត្ថបទសារព័ត៌មានមួយនេះអាចជាស្រ័យចំពោះកំហុសខុសឆ្គងដោយប្រការណាមួយដោយអចេ